พระองค์ก็ประหารตัยปุญญลឲ្យลูกអ្នកបងប្អូនបានទទួលសេចក្តីស្រឡាញ់របស់ព្រះអង្គជំរៅនៃសេចក្តីស្រឡាញ់របស់ព្រះអង្គព្រះអង្គអត់បានកលេចមកមើលអពីពិពីនៅក្នុងក្រុមគ្រួសារក្រុមជំនុំជីវិតថ្មីតាអោះអពីពិពី10គូខ្នេះល្អមួយគូខ្នេះដូចជីះឡានធ្លាក់កលុកអោះតតាមណាតអញ្ចឹងអត់ទេអត់ទេព្រះអង្គខ្វល់ខ្វាយពីជីវិតអពីពិពីរបស់លោកអ្នកបងប្អូនពីព្រោះកន្លែងនឹងជាកន្លែងដែលព្រះអង្គគាត់បាហារតីប្រើដើម្បីបង្ហាញសេចក្តីស្រឡាញ់របស់ព្រះអង្គទៅកាន់កូនកូនរបស់លោកអ្នកទៅកាន់មិត្តភក្តិបងប្អូនរបស់លោកអ្នកទៅកាន់សាច់ញាតិរបស់លោកអ្នកទៅកាន់អ្នកជិតខាងរបស់លោកអ្នកលោកអ្នកបងប្អូនគឺជាមជ្ឈបាយដែលព្រះអង្គបានដាក់សេចក្តីស្រឡាញ់របស់ព្រះអង្គនាំមកកាន់មនុស្សជាតិនេះដូច្នេះព្រះអង្គខ្វល់ខ្វាយពីជីវិតអពីពិពីរបស់លោកអ្នកបងប្អូនព្រះអង្គចង់ជួយជីវិតអពីពិពីរលោកអ្នកបងប្អូនឲ្យคลายទៅជាក្រុមគ្រួសារដែលស្រឡាញ់គ្នាទៅវិញទៅមកប្រកបទៅដោយសម្ព័ន្ធមេត្រីដែលបានចងជាមួយគ្នាដោយព្រះគ្រីស្ទបានចងជាមួយក្រុមជំនុំជាសម្ព័ន្ធមេត្រីនៃចំណងអពីពិពីរដែលមិនរង្គោះរង្គើជាចំណងអពីពិពីរដែលពោពេញទៅដោយសេចក្តីស្រឡាញ់ហើយគ្មានទឹកណាដែលអាចបលុតបានហើយក៏គ្មានទលេណាដែលអាចមកបលិចបាន